ជំរាបសួរលោកនីចាជំរាបសួរបាទជំរាបសួរបាទខ្ញុំបាទរាវីបាទមកពីក្រុមហ៊ុន OS Travel កម្ពុជាហើយថ្ងៃនេះគឺអញ្ជើញមកនៅក្នុងគុំនេះគឺចង់សម្ភាសទៅកាន់អ្នកមីងព្រោះថាឮថាអ្នកមីងបានជាសះស្បើយពីជំងឺណាអរគុណច្រើនព្រោះអ្នកមីងបានប្រើប្រាស់នៅគ្រីម Pharmacy 3ពីក្រុមហ៊ុនរបស់យើងហើយថ្ងៃនេះបាទសូមឲ្យអ្នកមីងបាទបញ្ជាក់ឈ្មោះបន្តិចបាទអ្នកមីងឈ្មោះអីដែរខ្ញុំឈ្មោះមុំបាទឈ្មោះមុំចាបាទឥឡូវជាមុខស្រស់បោះចាបាទសូមបញ្ជាក់បន្តិចមកថាអ្នកមីងនៅភូមិអីឃុំអីស្រុកអីហើយនៅក្នុងខេត្តអីបាទចាខ្ញុំនៅភូមិមិនខាងឃុំចាមស្រុកលងឃុំខេត្តបងឃុំបាទអូអ្នកនៅត្បូងឃុំហ៎ចាស្រុកទុំទាវអញ្ចឹងបានស្អាតអញ្ចឹងបាទបាទអរគុណច្រើនហើយសូមឲ្យអ្នកមីងបាទបញ្ជាក់បន្តិចថាអ្នកមីងពីមុនមកហ្នឹងបាទមានជំងឺអីដែរបាទឈឺអីដែរបាទពីមុនមកណាពីមុនមកខ្ញុំវះកវះកចាវះកទៅចេះតែបកាច់អូបាទបកាច់ទៅប៉ែតគេថាខ្វះជាតិកាស្យូមអូបាទបកាច់រឹងដៃរឹងជើងបាទចាមកកណាត់ងាយអីទៅបានធូរបានដើររួចបាទចាហើយមានតែជំងឺបកាច់នេះមួយទេក្រៅពីហ្នឹងមានឈឺអីទៀតទេបាទដល់ផុតទៅខ្ញុំចេះទៅប៉ែត4ឆ្នាំជាប់ហើយទៅរហូតដល់ប៉ែតហើយខ្ញុំកាត់ត្បូងទៀតបានជាបាទចាហើយពេលហ្នឹងតើអ្នកមីងបានកាត់ត្បូងអត់ឬក៏អត់ទាន់បានកាត់ផងបាទដោយសារមានការភាពភ័យខ្លាចជាមួយនឹងការវះកាត់ចាបាទហើយសូមកាត់ប្រសាសន៍អ្នកមីងបន្តិចណាតាក់ទងជាមួយនឹងការវះហ្នឹងដល់ពេលអត់ហ៊ានវះអញ្ចឹងទៅតើយ៉ាងម៉េចវិញបានអ្នកមីងបានប្រើប្រាស់ផលិតផលគ្រីមភ័រមិចត្រីនេះបាទបងអូនចេះប្រាប់ឲ្យតែញថាអត់ចាបងអូននៅខាងណាវិញបាទអូនហ្នឹងតែញនៅភូមិហ្នឹងដូចគ្នាចាហើយគាត់បានប្រើប្រាស់មុនចាបានប្រើប្រាស់មុនតាំងពីឃើញខ្ញុំពិបាកចេះឲ្យតែញអាហ្នឹងប្រើដល់ខ្ញុំថាដែរខ្ញុំថាឆ្នាំ8លេបចូលក្នុងខ្លួននៅមើលជារមាលេបក្រៅអូអញ្ចឹងវានេះណាខ្ញុំអត់ជឿដែរបាទដល់នេះខ្ញុំថាទៅប៉ែត3 4ថ្ងៃក៏4 5ម៉ឺនចំណាយ20ម៉ឺនជាងតែញលាបទៅវាដូចវាធូរដែរធូរទៅខ្ញុំទិញពីរទៀតបាទអញ្ចឹងមានន័យថាបងស្រីរបស់អ្នកមីងបានណែនាំឲ្យប្រើចាបាទដល់ពេលដំបងឡើងអត់ជឿទេអត់ជឿទេបាទឆ្នាំលេបចាក់ផងអត់ជឿតំងតែគាត់តែលាបក្រៅសារសាទៅមិនបានជឿអញ្ចឹងណាចាបាទហើយដល់ពេលលាបគ្រីមធ្វើមិច3នេះបាទជាប្រហែលថ្ងៃបានមានអារម្មណ៍ថាខ្លួនឯងធូរពីជំងឺបាទខ្ញុំលាបបាន3ល្ងាចអស់ខ្ញុំអត់លេបឆ្នាំមួយគេងទេអត់អត់លេបឆ្នាំមួយគេងទេចាដល់នេះខ្ញុំគេងលក់រហូតទៅបាទដល់4 5ថ្ងៃទៅខ្ញុំស្រួលស្រែដៃស្រែជើងទៅបាទស្រែខ្លួនហ្នឹងបាទចាហើយក៏បន្តប្រើបន្តទៀតចាប្រើបន្តទៀតឥឡូវប្រើអស់ប្រហែលប្រអប់ហើយអស់2ហើយអស់2ប្រអប់ហើយចាហើយមានអារម្មណ៍ថាចង់ប្រើទៀតអត់បាទចង់ប្រើទៀតដែរនោះលោកគ្រូចាបាទអស់បើសិនជាក្រុមហ៊ុនជួយឧបត្ថម្ភឲ្យខ្លះទៀតប្រើទៀតហ៎ចាទិញថែមខ្លួនឯងទៀតទិញថែមទៀតខ្ញុំទិញថែមទៀតហ្នឹងឲ្យតែបានជាណាចាបាទព្រោះថាឥឡូវមុខស្រស់បោះជាងមុនឆ្ងាយចាបាទពីមុនមកឬអ្នកភូមិក៏ដូចជាអំប្រអំស្រីដែលគាត់នៅជុំវិញគាត់ថាពីមុនមកហ្នឹងមុខលោកខ្មៅចាគាត់ថាគេអធិដើរចិត្តមែនទេចាពិបាកមួយថ្ងៃពិបាកដែរមុខរីកណាមុខរីកឥឡូវមុខរីកចាចាហើយចឹងជាចុងក្រោយនេះសូមឲ្យអ្នកមីងមានប្រសាសន៍បន្តិចណាបាទបាទជំរាបបងប្អូនយើងគាត់មានជំងឺដូចអ្នកមីងចឹងតែគាត់អាចប្រើប្រាស់បាទអីខ្លះដូចអ្នកមីងចឹងដើម្បីជាចឹងបាទសូមបន្តិចមកអ្នកមីងបាទចាដែលអ្នកមានជំងឺដូចខ្ញុំមិញចឹងសូមប្រើប្រាស់
អត់ផលិតផលយ៉ាងចាញ់ដែរបាទផលិតផលបាទធ្វើមិនព្រីបាទគ្រឿងលាបបាទគ្រាន់តែលាបក៏ជាដែរមិនបាច់លាបបាច់ចាក់ចាគ្រាន់តែលាបក៏ជាដែរមិនបាច់លាបបាច់ចាក់បាទអរគុណច្រើនបាទសម្រាប់អ្នកមីងបាទលេខខាងភូមិនិមឺនខឹងបាទលេខខាងខែត្បូងឃ្មុំបាទអរគុណសម្រាប់ការផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះបាទអញ្ចឹងជូនពរឲ្យអ្នកមីងបាទជាសះស្បើយ 100% ត្មងហើយជាពិសេសគឺឲ្យសមោះនោះឲ្យស្អាតស្អាតមកឲ្យញុំមុខរីកឡើងវិញណាអរគុណលោកគ្រូអរគុណច្រើនអ្នកមីងបាទជំរាបលាបាទក្រេមហ្វូមេក3គឺជាក្រេមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពោះកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសើស្បែកគ្រប់ប្រភេទជំងឺក្រិនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាក់ផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ096 555 3355 069 97 98 88 017 97 3363017 79 11 77 097 98 87 809 097 55 16 99 សូមអរគុណជាដាច់សូមលោកអ្នកជួយផឹកមួយ